បាទជម្រាបសួរបងប្អូនជនរួមជាតិទីមិត្តឫដោយបងប្អូនបានដឹងហើយថាថ្ងៃស្អែកថ្ងៃអាទិត្យទី9ខែសីហានេះគឺមានកម្មវិធីចាប់ពីម៉ោង9ព្រឹកដល់ម៉ោង2រសៀលនៅវត្តខ្មែរអនតារីយ៉ូក្នុងទីក្រុងតូរ៉ុនតូខេត្តអនតារីយ៉ូនៃប្រទេសកាណាដាហ្នឹងលោកប្រធានគណៈកម្មការវត្តសូហ៊ីងក៏ដូចជាសមាជិកសមាជិកាគណៈកម្មការវត្តទាំងមូលរួមជាមួយនឹងប្រសង់ហើយនឹងពុទ្ធបរិស័ទចំណោះជើងវត្តហ្នឹងនឹងរៀបចំកម្មវិធីជួបជុំគ្នាគឺទទួលទានអាហារសាមគ្គីដើម្បីរៃអង្គាសថាវិការកសាងសាលារៀននៅតំបន់អរ៉ាញ់ខេត្តកោះកុងនៅខាងក្រោយខ្ញុំនេះគឺជាប្រជាពលរដ្ឋជាពិសេសសកម្មជនខាងព្រះពុទ្ធសាសនាហ្នឹងហើយជាមួយនឹងលោកឡាំវិចិត្រប្រធានចលនាយុវជនសង្គ្រោះជាតិនៅក្នុងទីក្រុងតូរ៉ុនតូហ្នឹងបានកំពុងតែមមាញឹកក្នុងការដំឡើងតង់ដើម្បីរងចាំទទួលស្វាគមន៍បងប្អូននៅក្នុងកម្មវិធីជួបជុំគ្នានេះដូច្នេះហើយយើងឃើញថាឥឡូវនេះគាត់ធ្វើចិត្តហើយហើយអំបញ្ញមិញនេះខ្ញុំបានសុភាសពីអរ៉ុបរបស់ពួកគាត់អញ្ចឹងទេសង្ឃឹមថាឆន្ទៈនិងមโนសញ្ចេតនារបស់ពួកគាត់ដែលកំពុងតែរៀបចំដំឡើងតង់នេះពិតជាទទួលបានការគាំទ្រយ៉ាងពេញទំហឹងពីសំណាក់បងប្អូនជាពិសេសគម្រោងកសាងសាលារៀននៅតំបន់អរ៉ាញ់ខេត្តកោះកុងដែលប្រជាពលរដ្ឋជាពិសេសសាសានុសិស្សក្រីក្រដែលកំពុងតែរងចាំការគិតការយកចិត្តទុកដាក់ជំនួយពីបងប្អូនខ្មែរនៅក្នុងទីក្រុងតូរ៉ុនតូនេះតែម្ដងដូច្នេះហើយថ្ងៃស្អែកកម្មវិធីថ្ងៃស្អែកខ្ញុំប៉ែនពុទ្ធសភាអ្នករាយការណ៍ពិសេសដែលកាន់គម្រោងកសាងសាលារៀននេះដែលកំពុងតែបំពេញបេសកកម្មនៅក្នុងទីក្រុងតូរ៉ុនតូនេះសង្ឃឹមថានឹងបានជួបបងប្អូនច្រើនកកកឲ្យបងប្អូនមានចម្ងល់យ៉ាងណាមានសំណួរចោទសួរយ៉ាងណានោះតាកតោងនឹងគម្រោងកសាងសាលារៀននេះយើងនឹងបានជួបគ្នាហើយខ្ញុំនឹងបកស្រាយតាមចម្ងល់របស់បងប្អូនហើយខ្ញុំសង្ឃឹមយ៉ាងមុនមាំថាបងប្អូនខ្មែរទាំងអស់នៅក្នុងទីក្រុងតូរ៉ុនតូគឺមានច្រើនមែនទែនជាពិសេសពុទ្ធបរិស័ទចំណោះជើងវត្តខ្មែរអន្តរយោនេះនឹងមានពេលមានឱកាសហើយចំណាយពេលវេលាដ៏មានតម្លៃរបស់បងប្អូនដើម្បីយើងបានជួបជុំគ្នាដូច្នេះសូមកុំភ្លេចសូមអញ្ជើញបងប្អូនចូលរួមឲ្យបានច្រើនកកកហើយមុននឹងបាយគ្នាសូមនាំអារម្មណ៍បងប្អូនជួបជាមួយនឹងសកម្មជនរបស់យើងតែកំពុងតែធ្វើតង់ថាតើគាត់មានអារម្មណ៍មានទស្សនៈហើយយល់ឃើញយ៉ាងណាដូចតើបាទសូមអញ្ជើញបាទហើយលោកធ្វើតង់ធ្វើអីឡើយណាសួស្ដីអូនបាទហើយបងធ្វើតង់តាំងពីព្រឹកមូលហេតុហើយបានធ្វើតង់ធំហ៎អូកម្មវិធីមានតទៅទៀតចាឥឡូវក៏នេះប្រាស់ប្រាស់សំសិនតើបាទបាទកម្មវិធីជួបជុំនេះស្អីបងហ្នឹងហើយបាទបងមកបានឃើញតង់ឲ្យធំមែនទេបងអូខាងនេះមិនឲ្យបងដំដៃអញ្ចឹងបាទបងអើអូហត់ដល់គ្រាគេ2បោះបកលតង់ដើម្បីចំកម្មវិធីទទួលស្វាគមន៍បងប្រុសបានពុទ្ធភាអ្នករាយការណ៍ប្រសាទបានធ្វើដំណើរដល់តំបន់មេផលយើងអញ្ចឹងបងប្អូនបានឃើញឃ្លីបវីដេអូនេះមេតាសូមអញ្ជើញមកចូលរួមនៅវត្តអនតារីយ៉ូយើងនៅលើផ្លូវខៀលអាស័យដ្ឋានលេខ95 75បាទហើយថ្ងៃនៅថ្ងៃស្អែកថ្ងៃអាទិត្យបាទអញ្ចឹងសូមបងប្អូនជួយមកកំខានបាទអរគុណច្រើនបាទអរគុណបាទទីរីប9ម៉ោងបាទចុះបងថ្ងៃនេះមានអារម្មណ៍បែបណាដែរបាទអូខ្ញុំនឹងអាចដល់ពេលដឹងថាបងប្អូនជួយមកហ្នឹងក៏រੂដះព្រលឹមឡើងហើយមិត្តភ័ក្តិហ្នឹងមកធ្វើតង់ឲ្យធំហើយក៏សូមអធិវនីបងប្អូនយើងនិយាយមកតង់ធំហ៎ហើយបាទកន្លែងហ្នឹងក៏ល្អទីកាសក៏ល្អដែរបាទជួយមកបានច្រើនគឺថាដាក់បានមនុស្សច្រើនបានច្រើនក៏ល្អបាទអើបងសិដ្ឋាសុដ្ឋាញ៉ាំសួរបាទស្អាយសូមឲ្យបងប្អូនជួយរួមជាតិមកទាំងអស់គ្នាបាទដើម្បីចូលរួមក្នុងកម្មវិធីនេះបាទអរគុណចុះលពូថ្ងៃនេះមានអារម្មណ៍បែបណាដែរបាទអីអារម្មណ៍វាអារម្មណ៍បើយើងមើលមិនដឹងធ្វើយ៉ាងម៉េចវាត្រូវការជួយគ្នាត្រូវការជួយគ្នាបាទរឿងផ្លែកយ៉ាងណាគឺបាទផ្លែកដល់ហ្នឹងអូខេបងបាត់វិញនឹងជឿនេះទេដាក់បន្តគ្នាបាទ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 ចង់ដល់ពេលនេះចាំថាមែនបាទបាទតែមិនឃើញថាតើអត់មានទេអត់មានណាធ្វើទេបាទឥឡូវអាចធ្វើបានណាចាំហ៎គេជាតាកែប្រែណាបាទបាទកំឡុងសាមគ្គីកំឡុងសាមគ្គីតែយើងសាមគ្គីគ្នាអឺប៉ណ្ណឹងមិនបញ្ហាទេយើងអាចធ្វើបានបាទឥឡូវសូមនាំអរំបងប្អូនជួបជាមួយលពូស្រីសរិទ្ធតិចបាទអូខេយើងធ្វើតង់ដើម្បីសម្រាប់យាយនៅពេលថ្ងៃទី22ខែ8យើងនឹងក៏ត្រូវការធ្វើបន់ឲ្យយាយបាទសម្រាប់ប្រជាជនគាត់បាទក៏សម្រាប់ពេលថ្ងៃស្អែកយើងដើម្បីជួបជុំគ្នាបានប្រឡប់នៅកន្លែងហ្នឹងផងបាទបាទយើងសង្ឃឹមថាស្អែកមែនបងប្អូនយើងខ្លះដែលមករួមចង់បានស
្ដាប់ព័ត៌មានណាបាទបាទបាទលើខែស្អែកហ្នឹងហើយបាទបាទហ្នឹងហើយមានគេមានប៉ុណ្ណឹងចាំយើងថាស្អែកជុំជុំនេះចាំយើងគិតជុំរងទៀតបាទបាទហ្នឹងហើយបាទអរគុណលោកពូបាទបាទអរគុណបាទបាទថ្ងៃនេះមានរំសบายចិត្តព្រោះយើងទៅឡើងតង់ហើយយើងថ្ងៃស្អែកយើងជួបជុំគ្នាបាទហ្នឹងហើយសង្ឃឹមថាយើងនឹងមានអ្នកបងប្អូនច្រើនបាទជួយតែជួយជាអីណែចូលរួមកម្លាំងចិត្តនឹងកម្លាំងចិត្តរបស់គ្នាបាទបងមានពាក្យពេចអីពេលនេះដល់បងប្អូនយើងហ្នឹងវាទេគាត់ក៏ផ្ដាំថាបើបងប្អូនណាមានឱកាសយើងមកជួបជុំគ្នាថ្ងៃស្អែកហ្នឹងគេថ្ងៃមួយដ៏ល្អដែលបាទរៀបចំដល់ទីកន្លែងរួចហើយហើយមកជួបជុំគ្នាដើម្បីជួយទៅសាលារៀននៅសឹងរៃបាទអរគុណបងបាទអរគុណចឹងណាលោកគិតថាបានទេដាក់ទៅលិចកុំលេងជាមួយក្រាប់អារម្មណ៍ខ្លះនេះត្រង់តូនត្រង់តូចំណាប់អារម្មណ៍